ិត្តមងសែនចង់គីកាយក្បែរកាយបូផានរិមរាចង់ក្បែរចង់សុំចិត្តញញេមងដាំងក្នុងបេះដូងពេលដែលរីមបានជួបភៀនស្រីថ្លៃត្រូវញោមភ័យខ្លួនប្រាណទន់អង្កាយមិនដឹកសមានថាបានក្បាយជីវានិងជាបុកពេនិស័យចាពីជីវិតមុនស្រលាញ់អូនមិនមែនត្រឹមតែមួយថ្ងៃស្រលាញ់ស្រីគឺស្រលាញ់មួយជីវិតទោះបីមានឧបសគ្គយ៉ាងណាក៏រៀមមិនប្ដូរចិត្តស្នេហ៍យើងគឺស្នេហ៍ប៉ុណ្ណឹងមិនប្រួតប្រែត្រង់ត្រៃដល់តែបេះដូងនេះប្រកោជន្ទៅមិនស្មូនគឺមានតែអូនអ្នកគុណជាចេះស្ត្រីបងយប់ថ្ងៃគុំសំសំជួបតែអូនមិនចាំបាត់គុំជីវ៉ាពួកយើងនឹងកាន់ដៃគ្នាឆ្លងឆ្នាំជាមួយនឹងគ្នាយូរមើលកំជ្រុះជាមួយនឹងគ្នាហើយបងសប្រាប់អូនថាតើអូននឹងទេជីវ៉ាបងស្រលាញ់អូនខ្លាំងណាស់ Baby ទន់អង្កាយមិនដឹកសមានថាបានក្បាយជីវានិងជាបុកពេពីស័យចាពីជី